តើបងប្អូនណាខ្លះដែរកំពុងតែស្វែងរកជាមួយនឹងប្រភេទម៉ូដស្បែកជើងសក៏បងបងដែលអាចពាក់នៅផ្ទះក៏បានពាក់ទៅរៀនក៏បានបងបងចង់ពាក់ចូលរួមកម្មវិធីតិចតួចអីក៏បានដែរបងបងថ្ងៃនេះគឺបងអូនមានមួយម៉ូដទៀតទេណាបងបងដែលគេមកជាមួយនឹងពីរពណ៌ហ្មងណាបងបងគេមានជាមួយនឹងប្រភេទពណ៌ខ្មៅជាមួយនឹងពណ៌ប្រផេះណាបងបងស្អាតខ្លាំងមែនតើបងបងសម្រាប់ម៉ូដនេះមានប្រភេទមានលេខកសម្គាល់ TMDL 104បងបង TMDL 104គឺជាលេខកសម្គាល់បងបងអាចមើលបានណាបងបងស្អាតខ្លាំងមែនតើតែម្ដងបងបងអញ្ចឹងសម្រាប់ប្រភេទម៉ូដនេះបងបងស្បែកគឺយើងធ្វើចេញពីស្បែកគោសុទ្ធ100%បងបងស្បែកគោសុទ្ធ100%ពាក់ទៅគឺទន់ជើងស្រួលពាក់ស្រួលដើរខ្លាំងមែនតើមកធ្វើឲ្យបងបងឈឺជើងពិបាកពាក់ពិបាកដើរណាបងបងអាចមើលបានស្អាតខ្លាំងបងបងសម្រាប់ប្រភេទធ្នេដេនៅលើស្បែកជើងនេះបងបងធ្នេដេគឺយើងដេដោយដៃបងបងដេដោយដៃដេយ៉ាងត្រពាងចេញមកគឺប្រណិតជូនបងបងទាំងអស់គ្នាមកជុំបងបងបើចាំមានការភ័យបារម្ភអីណាបងបងសម្រាប់ម៉ូដនេះបងបងគេមកជាមួយនឹងកន្លះដែលមានដាក់ផ្លាក brand ទីមែនដែលជា logo ខាងហាងផ្ទាល់ចេញមកគឺទូជួខ្លាំងមែនតើតែម្ដងបងបងអាចមើលបានណាស្អាតខ្លាំងបងបងសម្រាប់នៅលើសន្ទាត់ស្បែកជើងវិញគឺយើងតែងតែដាក់មកជាមួយនឹង brand ទីមែនដែលជា logo ខាងហាងប្អូនណាបងបងសម្រាប់ប្រភេទបាននៅខាងក្រោមនេះវិញបងបងជាប្រភេទបានក្រេបសុទ្ធ100%ដើរលិតដើរលើក្រូអលអលបងអូនហ៊ានធានាជូនបងបងតែម្ដងចឹងសម្រាប់ប្រភេទម៉ូដនេះបងបងយើងមានទំហំចាប់ពីទំហំ39រហូតដល់ទំហំ44បងបងយើងមានគ្រប់ទំហំគ្រប់ size ជាមួយបងទាំងអស់គ្នាតែម្ដងចឹងបើសិនជាបងបងស្រឡាញ់នឹងពេញចិត្តបងបងគ្រាន់តែតម្លាក់លេខទូរស័ព្ទបូកជាមួយនឹងទីតាំងហើយជាប់ជាមួយនឹងលេខកូដសម្គាល់និងមានលេខកូដសម្គាល់ TMDL 104ហើយតម្លាក់ចូលខាងក្នុង page ឥឡូវហ្នឹងដើម្បីទទួលបាន promotion ដ៏ពិសេសហាបងបងអរគុណច្រើន។